មាសបន្តឡើងថ្លៃឥតឈប់ឈរតើគួរលក់យកចំណេញពេលនេះឬទិញចូលទុកចំណេញច្រើនទៀតទៅអនាគតចាប់តាំងពីដើមឆ្នាំ2023មកមាសទាំងទីផ្សារក្នុងស្រុកនិងនៅទីផ្សារពិភពលោកបាននឹងកំពុងបន្តឡើងថ្លៃឥតឈប់ឈរមានកត្តាជាច្រើនដែលបណ្ដាលឲ្យមាសឡើងថ្លៃខ្លាំងប៉ុន្តែថ្ងៃនេះយើងមិនផ្ដោតសំខាន់ពីដើមចមនៃការឡើងថ្លៃរបស់វាទេយើងចោទជាសំណួរថាតើពលរដ្ឋគួរលក់មាសចេញនៅពេលនេះដើម្បីយកចំណេញដែរឬទេឬមួយទុកសិនឬទិញចូលថែមទៀតដើម្បីទុកយកចំណេញនៅថ្ងៃអនាគតអ្នកជំនាញផ្នែកហិរញ្ញវត្ថុនិងទីផ្សារមាសនៅកម្ពុជាផ្ដល់ជាយោបល់ដូចខាងក្រោមលោកឡុងសំណាងប្រធានផ្នែកប្រឹក្សាយោបល់ហិរញ្ញវត្ថុនៃក្រុមហ៊ុន PP Link Security បានប្រាប់អ្នកសារព័ត៌មានតាមប្រព័ន្ធ Telegram ដោយផ្ដល់យោបល់ថាពលរដ្ឋឬអាជីវករកំពុងមានមាសនៅក្នុងដៃដែលពួកគេបានទិញទុកអំឡុងមាសមានតម្លៃថោកកាលពីមុនអាចលក់ចេញនៅពេលនេះដើម្បីយកចំណេញសិនដែរជាក់ស្ដែងអ្នកជំនាញរូបនេះបានឲ្យដឹងថាមាសបន្តឡើងថ្លៃឥតឈប់ឈរចាប់តាំងពីត្រីមាសទី4ឆ្នាំ2023ក្នុងតម្លៃជាង2200ដុល្លារក្នុងមួយដំឡឹងរហូតដល់ពេលនេះគឺបានកើនឡើងដល់កម្រិតខ្ពស់បំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រគឺជាង2900ដុល្លារយ៉ាងណាមិញទីផ្សារជួញដូរមាសមិនមានស្ថិរភាពទេក្នុងន័យនេះអ្នកជំនាញបានទាញសញ្ញាថាមាសអាចឡើងចុះតិចឬច្រើនបានគ្រប់ពេលនិងរាល់ថ្ងៃលោកឡុងសំណាងបាននិយាយថាហាងឆេងមាសមិនប្រកាសថាឡើងរហូតទេវាក៏មានការធ្លាក់ចុះខ្លះដែរជាក់ស្ដែងដូចជាពីថ្ងៃនេះគឺនៅថ្ងៃទី23និង24ខែមេសាតម្លៃហាងឆេងមាសចុះជាង100ដុល្លារឯណោះក្នុងមួយដំឡឹងអញ្ចឹងឥឡូវនេះនៅសល់តែជាង2800ដុល្លារតិចតួចហេតុនេះហើយបងប្អូនប្រជាពលរដ្ឋនិងអាជីវករអាចលក់ទិញទៅវិញទៅមកក៏បានចំណេញដូចគ្នាដែរប៉ុន្តែអ្នកតាមដានទីផ្សាររូបនេះក្រើនរំលឹកឲ្យពលរដ្ឋតាមដានរាល់ទីផ្សារនៃការប្រែប្រួលតម្លៃមាសពិសេសតាមដានព្រឹត្តិការណ៍ភូមិសាស្ត្រនយោបាយនិងព្រឹត្តិការណ៍នានាក្នុងពិភពលោកដែលអាចធ្វើឲ្យហាងឆេងមាសប្រែប្រួលនៅចំពោះមុខការបន្តឡើងថ្លៃរបស់មាសប្រធានផ្នែកប្រឹក្សាយោបល់ហិរញ្ញវត្ថុរូបនេះបានផ្ដល់យោបល់ដល់អ្នកមានធនធានច្រើនគួរតែទិញមាសនៅពេលនេះទោះបីកំពុងឡើងថ្លៃក៏ដោយពោលគឺដើម្បីវិនិយោគរយៈពេលវែងនៅពេលដែលមាសបន្តឡើងថ្លៃរហូតដល់តម្លៃជាង3000ដុល្លារក្នុងមួយដំឡឹងការអះអាងដូច្នេះដោយសារតែលោកសំណាងយល់ឃើញថាឱកាសដែលហាងឆេងមាសបន្តឡើងថ្លៃទៀតគឺមានច្រើនស្របពេលដែលសេដ្ឋកិច្ចពិភពលោកនិងភូមិសាស្ត្រនយោបាយមិនមានស្ថិរភាពដូច្នេះសូមជម្រាបថាហាងឆេងមាសនៅកម្ពុជាកត្រឹមថ្ងៃទី25ខែមេសាឆ្នាំ2024មានតម្លៃលក់ចេញ2800ដុល្លារក្នុងមួយដំឡឹងនិងទិញចូលវិញក្នុងតម្លៃ2700ដុល្លារក្នុងមួយដំឡឹង Provida ទឹក Spring Bongo រសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ